ជាបឋមខ្ញុំប្រកាសណាសូមលោកឧត្តលំអរកាយនមស្ការដល់គុណបរតនត្រ័យពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដែលជាសរណដ្ឋានគោរពដល់ដងឧត្តមនៃយើងខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំដល់ព្រះមហាធិរានុធិរៈព្រះសង្ឃគ្រប់អង្គគ្រប់មជ្ឈដ្ឋានជាទីសក្ការៈបូជាសូមចម្រើនពរពុទ្ធបរិស័ទសប្បុរសជនលោកស្រីញាតិមិត្តជិតឆ្ងាយជាទីរាប់អានក្នុងវរោកាសប្រកបដោយនក្ខត្តឫក្សដល់បវរសួស្តីជ័យមង្គលនៅក្នុងថ្ងៃដែលខេមរជនទូទៅបានប្រារព្ធនៅពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ខេមរជនតែងតែហៅថាពុទ្ធសករាជ2565បច្ចុប្បន្នកាលនេះពិធីបុណ្យចូលឆ្នាំថ្មីនឹងប្រព្រឹត្តទៅនៅថ្ងៃពុធទី14ខែមេសាជាថ្ងៃចូលសង្ក្រាន្តថ្ងៃប្រហោះទី15ជាថ្ងៃវិរៈវណ្ណបតថ្ងៃសុក្រទី16ជាថ្ងៃឡើងស័កលុះដល់ថ្ងៃច័ន្ទ15កើតខែវិសាខថ្ងៃអង្គារ100ខែវិសាខនឹងចូលពុទ្ធសករាជ2565ដោយបរិបូរណ៍បពុទ្ធប្រដេចប្រគុណជាទីសក្ការៈបូជាញាតិញោមពុទ្ធបរិស័ទជាទីរាប់អានក្នុងវរោកាសនេះខ្ញុំប្រកាសណាអាត្មាភាពក្នុងនាមជាប្រជាអធិការវត្តមុនីសុតារាមនិងជាប្រធានក្រុមអភិបាលនៃវត្តមុនីសុតារាមរដ្ឋមីនីសូតាសូមថ្លែងនៅសេចក្តីត្រេកអររីករាយអបអរសាទរនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កនាឆ្នាំនេះខ្ញុំប្រកាសណាអាត្មាភាពសូមតំណាងដល់ប្រកាសណាព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងវត្តមុនីសុតារាមសូមតំណាងដល់ក្រុមអភិបាលនៃពុទ្ធិកសមាគមខ្មែររដ្ឋមីនីសូតាវត្តមុនីសុតារាមសូមប្រគេនពរជាពិសេសដល់ប្រកាសណាព្រះសង្ឃគ្រប់អង្គទាំងនៅក្នុងសហរដ្ឋអាមេរិកទាំងនៅក្នុងពិភពលោកហើយជាពិសេសនៅក្នុងរដ្ឋមីនីសូតាទាំងមូលហើយក៏សូមជូនពរជ័យសិរីសួស្តីដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កនេះសូមប្រកាសណាព្រះមហាធិរានុធិរៈព្រះសង្ឃគ្រប់ព្រះអង្គអស់លោកស្រីញាតិញោមពុទ្ធបរិស័ទសប្បុរសជនគ្រប់មជ្ឈដ្ឋានទាំងអស់សូមបានប្រកបតែនឹងសិរីសួស្តីវិបុលសុខក្សេមក្សាន្តជាពិសេសសូមឲ្យបានពើប្រទះនៅពរទាំង5ប្រការគឺអាយុសូមប្រដេជគុណញាតិញោមពុទ្ធបរិស័ទសប្បុរសជនទាំងឡាយប្រកបដោយប្រជញ្ញវែងយឺតយូរវណ្ណៈមានពណ៌សម្បុរល្អផូរផង់សុខៈប្រកបដោយសុខកាយសប្បាយចិត្តពលៈមានកម្លាំងបលាំងបរិបូរណ៍បដិភានៈសូមមានប្រាជ្ញាឆ្លៀវឆ្លាស់វាងវៃដោយអំណាចអានុភាពនៃគុណបរតនត្រ័យពុទ្ធពធប្រសង្ឃដោយអំណាចពុញ្ញកម្មដែលយើងខ្ញុំបកករណាអាត្មាភាពជាមួយនឹងព្រះសង្ឃពុទ្ធបរិស័ទបានធ្វើបានប្ររពបានកសាងរួចហើយដោយអំណាចអានុភាពនៃគុណរបស់ទេវតាទាំងឡាយក្នុងលោកយើងនេះសូមប្រដេជគុណព្រះសង្ឃគ្រប់ព្រះអង្គអស់លោកស្រីញាតិញោមពុទ្ធបរិស័ទទាំងឡាយសូមឲ្យប្រះចាកនៅទុក្ខទោសភ័យអន្តរាយអពមង្គលជាពិសេសឆ្នាំថ្មីឆ្នាំឆ្លូវនេះសូមអានុភាពនៃគុណបរតនត្រ័យអានុភាពនៃបារមីអានុភាពនៃប្រសូតមានរតនសូត្រជាដើមសូមកម្ចាត់បងនៅទុក្ខទោសភ័យអន្តរាយរោគាចង្រៃមានកូវីដ virus COVID-19 ជាដើមសូមឲ្យជៀសចេញអំពី
ផ្លូវកាយផ្លូវចិត្តរបស់អស់លោកអ្នកពុទ្ធបរិស័ទក៏ដូចជាព្រះសង្ឃគ្រប់ព្រះអង្គតាំងពីដាច់ឆ្នាំចាស់នេះហើយចូលឆ្នាំថ្មីនោះទៅសូមព្រះអេជគុណញាតិញោមពុទ្ធបរិស័ទទាំងឡាយរក្សាការពារនៅសុវត្ថិភាពការពារនៅអនាម័យហើយនឹងចូលរួមដល់ការចាក់វ៉ាក់សាំងដែលប្រជាពលរដ្ឋយើងនៅក្នុងសហរដ្ឋអាមេរិកនេះហើយរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកកំពុងតែយកចិត្តទុកដាក់ជំរុញពន្លឿនដល់ប្រជាពលរដ្ឋខ្មែរយើងសូមអភ័យទោសដល់ប្រជាពលរដ្ឋទូទៅនៅក្នុងសហរដ្ឋអាមេរិកចាក់នៅវ៉ាក់សាំងដើម្បីការពារនៅជំងឺ Covid ទាំងឡាយនោះដែលយើងអាចធ្វើទៅតាមលទ្ធភាពតាមទីតាំងនិងតាមមូលដ្ឋានក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីនេះដែលសូមអស់លោកអ្នកពុទ្ធបរិស័ទសប្បុរសជនទាំងឡាយបំពេញនៅពុញ្ញកម្មក្នុងនោះមានការធ្វើពិធីពុញ្ញកម្មផ្សេងៗមានទានសិលនិងភាវនាចម្រើនព្រះបរិត្តស្ដាប់ព្រះសង្ឃសម្ដែងធម៌ទេសនាជាដើមហើយមិនត្រឹមតែប៉ុណ្ណោះទេអស់លោកអ្នកពុទ្ធបរិស័ទទាំងឡាយដែលជាពុទ្ធសាសនិកតែងតែគោរពកាន់នៅទំនៀមទម្លាប់ប្រពៃណីជាតិយើងដែលជាបុណ្យចូលឆ្នាំថ្មីតែងតែរៀបចំនៅគ្រឿងប្រដាប់ប្រដាសក្ការៈបូជាដើម្បីទទួលស្វាគមន៍ឆ្នាំថ្មីនៃទេពតាដែលមានព្រះនាមថាមណ្ឌាទេវីនឹងយាងចុះមកនៅថ្ងៃពុធទី14វេលាម៉ោង4ព្រឹក00ដូច្នេះហើយអស់លោកអ្នកពុទ្ធបរិស័ទជិតឆ្ងាយអាចធ្វើសក្ការៈបូជាទទួលបានតាមទីកន្លែងនិងតាមលទ្ធភាពក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះដែរគណៈកម្មការបុណ្យនៃវត្តមុនីសូតារាមបានរៀបចំនៅកាលបរិច្ឆេទដែលមានដូចតទៅបរិច្ឆេទបុណ្យដែលប្រព្រឹត្តទៅនៅក្នុងវត្តមុនីសូតារាមគឺចាប់ផ្ដើមនៅថ្ងៃពុធ3កើតខែពិសាខពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី14ខែមេសាឆ្នាំ2021ម៉ោង4នាទីព្រឹកនាទៀបភ្លឺចូលឆ្នាំខ្មែរឆ្នាំឆ្លូវត្រីស័កទេពធីតាព្រះនាមមណ្ឌាទេវីម៉ោង 9:30 នាទីព្រឹកនមស្ការសូមសិលរាប់បាតវេដាបាំងស្គលប្រកាសមហាសង្ក្រាមថ្ងៃប្រហោះ4កើតខែវិសាខពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី15ខែមេសាឆ្នាំ2021ម៉ោង 9:30 នាទីព្រឹកនមស្ការសូមសិលរាប់បាតវេផតដល់ព្រះសង្ឃដាបាំងស្គលជាថ្ងៃវិរៈវណ្ណបតថ្ងៃសុក្រ4កើតខែវិសាខថ្ងៃសុក្រ5កើតខែវិសាខពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី16ខែមេសាឆ្នាំ2021ម៉ោង 9:30 នាទីព្រឹកនមស្ការបរតនត្រ័យសូមសិលរាប់បាតវេផតដល់ព្រះសង្ឃដាបាំងស្គលជាថ្ងៃវិរៈឡើងស័កម៉ោង 6:30 នាទីល្ងាចពិធីសូត្រមន្តប្រទក្សិណមានអធិដ្ឋានក្នុងខ្សាច់ហៅថាវិលកចេតីនិងសូត្រមន្តជាដើមក៏ប៉ុន្តែសូមបញ្ជាក់ថានៅក្នុងវត្តមុនីស្តារាមថ្ងៃនេះជាថ្ងៃអង្គារទី13ខែមេសាគណៈកម្មការប្រសង់បានរៀបចំតុបតែងនៅក្នុងព្រះវិហារនេះដែលជាទីកន្លែងសក្ការៈបូជានៃព្រះរតនត្រ័យផងហើយរៀបចំនៅរណ្ដាប់រណ្ដាគ្រឿងសក្ការៈទទួលស្វាគមន៍ទេវតាឆ្នាំថ្មីផងហើយល្ងាចនេះវេលាម៉ោង6នៅមានពិធីនមស្ការព្រះរតនត្រ័យសមាទានសិលហើយសូត្រមន្តបំណាច់ឆ្នាំចាស់សូត្រមន្តបំណាច់ឆ្នាំចាស់អាស្រ័យដូច្នេះសូមប្រតិជគុណប្រសង់នៅក្នុងវត្តមុនីស្តារាមក៏ដូចញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមកកាន់វត្តមុនីស្តារាមរួចហើយសូមអញ្ជើញមកក្នុងព្រះវិហារនេះដើម្បីរៀបចំធ្វើកិច្ចនមស្ការសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅល្ងាចឆ្នាំចាស់ហើយសូមបញ្ជាក់ទៀតផងដែរការប្រព្រឹត្តទៅនៃពិធីបុណ្យចូលឆ្នាំថ្ងៃពុធប្រហោះនៅថ្ងៃសុក្រទី14 15 16ខែមេសានេះមិនតាន់ចប់សពគ្រប់ទេដោយយោងទៅតាមកលៈទេសៈនិងពេលវេលានៃពុទ្ធបរិស័ទប្រុសស្រីបងប្អូនមានយើងដែលរវល់កិច្ចការងារប្រចាំថ្ងៃ
ដូច្នេះវត្តមនីស្តារាមនឹងបន្តពិធីបុណ្យចូលឆ្នាំថ្មីទៅថ្ងៃសៅរ៍រហូតដល់ថ្ងៃសៅរ៍បានន័យថាធ្វើតាំងពីថ្ងៃពុធថ្ងៃពហុថ្ងៃសុក្រហើយនឹងបន្តទៅថ្ងៃសៅរ៍6កើតខែវិសាខពុទ្ធសករាជ2566ត្រឹមដល់ថ្ងៃទី17ខែមេសាឆ្នាំ2021ម៉ោង7នាទីព្រឹកប្រគេនយាគូជួបជុំពុទ្ធបរិស័ទនមស្ការសូត្រយន្តោស្វាធ្យាយឆ្នាំថ្មីហើយមានពិធីប្រគេនទេយ្យវត្ថុទេយ្យទានបរិក្ខារដើម្បីបាំងស្គលឧទ្ទិសកុសលជូនទៅដល់បុព្វការីជននិងញាតិទាំងឡាយដែលបានចែកឋានទៅកាន់បរិលោកហើយនោះម៉ោង10នាទីម៉ោង10:20នាទីព្រឹកព្រះសង្ឃនិមន្តបណ្ឌបាតបើអាចនិមន្តបណ្ឌបាតបានឬក៏ពុទ្ធបរិស័ទនឹងរាប់បាតតាមទីកន្លែងដ៏សមគួរសូមសើវេផតនិងឧទ្ទិសកុសលផលបុណ្យនៅវេលាម៉ោង1រសៀលម៉ោង1នាទីម៉ោង1រសៀលតដែលថ្ងៃសៅរ៍ទី17ខែមេសាហ្នឹងគណៈកម្មការរៀបចំបុណ្យគឺមានដង្ហែកបិលមហាព្រំតាមទំនៀមទម្លាប់រៀងរាល់ឆ្នាំដែលអាចធ្វើទៅបានគឺបានន័យថារៀបចំកបិលមហាព្រំហើយនឹងទេវតាទាំង7អង្គព្រមទាំងញាតិសន្តានពុទ្ធបរិស័ទប្រុសស្រីចូលរួមដើម្បីដង្ហែកបិលមហាព្រំហើយនឹងធ្វើពិធីប្រទេទេពបរិតាឆ្នាំចាស់ដល់ទេពបរិតាឆ្នាំថ្មីប្រនាមបណ្ឌាទេវីថ្ងៃអាទិត្យទី18ខែមេសាវេលាម៉ោង 9:30 នាទីព្រឹកនមស្ការសុំសិលរាប់បាតវេផតដាបាំងស្គលដូចជាសពដងហើយវេលាម៉ោង 1 រសៀលមានធម្មវិសេសទេសនានិងស្រង់ទឹកព្រះពុទ្ធរូបជាកិច្ចឆ្លងបុណ្យដូច្នេះហើយក្នុងធារវេលានៃបុណ្យចូលឆ្នាំទាំង5ថ្ងៃថ្ងៃពុទ្ធពហុសុក្រសៅរ៍អាទិត្យនេះសូមញាតិញោមពុទ្ធបរិស័ទយើងអញ្ជើញមកបាំងស្គលឬក៏រាប់បាតនៅក្នុងថ្ងៃណាក៏បានដែរដើម្បីជាពេលវេលាមួយដែលមានភាពដែលយើងចាក់ចែងពុទ្ធបរិស័ទមិនអាចមកថ្ងៃសៅរ៍ថ្ងៃអាទិត្យបានក្រែងមនុស្សច្រើនអញ្ចឹងអាចមកថ្ងៃពុធក៏បានមកថ្ងៃប្រហោះក៏បានថ្ងៃសៅរ៍ក៏បានថ្ងៃអាទិត្យក៏បានក្នុងការប្រគេនចង្ហាន់ដល់ព្រះសង្ឃដាបាំងស្គលឧទ្ទិសកុសលជូនទៅដល់មេត្តាបិតាជ្រុលនេតាញាតិការទាំង7សន្តានមិនត្រឹមតែប៉ុណ្ណោះទេញាតិញោមពុទ្ធបរិស័ទមិនអាចអញ្ជើញមកព្រឹកបានអាចមានបរិក្ខារទេយ្យវត្ថុភេសជ្ជៈឬក៏បច្ច័យបាំងស្គលមកពេលរសៀលជួបលោកអាចារ្យក្តីជួបព្រះសង្ឃក្តីនិមន្តព្រះសង្ឃបាំងស្គលពេលរសៀលពេលល្ងាចក៏មិនតោះខុសអីទេដូច្នេះហើយយើងមានកម្មវិធីសូត្រមន្តល្ងាចឆ្នាំចាស់ថ្ងៃអង្គារទី13នេះហើយស្អែកឡើងថ្ងៃពុធទី14វេលាម៉ោង6ដដែលនឹងមានកម្មវិធីសូត្រមន្តដើម្បីទទួលស្វាគមន៍ទេពបតិតាឆ្នាំថ្មីហើយឆ្លៀតនៅក្នុងឱកាសនេះខ្ញុំកាលណាអាភិបក៏សូមថ្លែងនូវសេចក្តីត្រេកអរអនុមោទនានៅសេចក្តីជ្រះថ្លារបស់ញោមញាតិពុទ្ធបរិស័ទតែងតែបានអញ្ជើញមកជាបណ្ដើតាំងពីថ្ងៃទី10ទី11ថ្ងៃសៅរ៍អាទិត្យកន្លងហើយនឹងក៏បានអញ្ជើញមកបាំងស្គលបុណ្យចូលឆ្នាំថ្ងៃច័ន្ទថ្ងៃអង្គារនេះក៏ឃើញពុទ្ធបរិស័ទនឹងមកបណ្ដើបាំងស្គលចូលឆ្នាំជាបណ្ដើក៏ន័យថាការដែលអញ្ជើញមកក្នុងពិធីបាំងស្គលចាប់ផ្ដើមពីថ្ងៃស្អែកនេះទៅកម្មវិធីបុណ្យចូលឆ្នាំដែលប្រព្រឹត្តទៅតាំងពីពេលព្រឹករាប់បាតបាំងស្គលជាដើមនឹងធ្វើនៅក្នុងព្រះវិហារចំខាងក្រោមនេះដែលជាកន្លែងទលំទលាយជាងទីសំណាក់នៃកฎរបស់ព្រះសង្ឃនៅទីនោះហើយសូមរំលឹកបន្ថែមញាតិញោមពុទ្ធបរិស័ទជ្រាបហើយនៅក្នុងសម័យកូវីដ -19 នេះសូមញាតិញោមពុទ្ធបរិស័ទអញ្ជើញមកខាងក្នុងនេះត្រូវតែប្រើម៉ាស់ជាដាច់ខាតប្រើម៉ាស់ជាដាច់ខាតជានិច្ចដើម្បីការពារហើយស្ថិតនៅក្នុងកម្រិតគ្នាដែលអាចធ្វើទៅបានប្រប្រាវិហាររបស់យើងមានទីកន្លែងទន្លេនេះយើងអាចអង្គុយឃ្លាតឆ្ងាយហើយប្រើម៉ាស់ជានិច្ចក្នុងពេលព្រឹកក្តីពិធីសូត្រមន្តក្តីណាដើម្បីជៀសវាងការឆ្លងនៅជំងឺផ្សេងក៏ប៉ុន្តែដោយមើលឃើញសភាពការនៅក្នុងឆ្នាំនេះមើលឃើញថាមានសភាពស្រាលជាងពីឆ្នាំទៅដោយពុទ្ធបរិស័ទយើងភាគច្រើន
បានចាក់វ៉ាក់សាំងលើកទី1ចាក់វ៉ាក់សាំងលើកទី2រួចហើយក៏ប៉ុន្តែទោះជាចាក់រួចហើយក៏ដោយគឺច្បាប់នៅតែឲ្យយើងប្រើម៉ាស់ប្រាក់ម៉ាស់ដើម្បីការពារសុវត្ថិភាពនិងការឆ្លងរាលដាលដូច្នេះហើយបុណ្យចូលឆ្នាំរបស់យើងអាចបើកដល់ពុទ្ធបរិស័ទទាំងឡាយតាមគណៈកម្មការយើងបានប្រជុំបាននិយាយថានៅក្នុងរដ្ឋមីនីស្តាយើងនេះគឺថាទីកន្លែងដែលយើងប្រពៃធ្វើពិធីសាសនាបានគេបើករហូតដល់50ឬក៏75%នៅអាចឲ្យបរិស័ទឬក៏នៅក្នុងវត្តអារាមក្តីនៅក្នុងវិហារគ្រឹះក្តីជាដើមហ្នឹងគឺ50ទៅ75%ណាដូច្នេះសូមញាតិញោមពុទ្ធបរិស័ទជ្រាបហើយតពីនេះទៅខ្ញុំកណ្ដាលអាភិបក៏សូមត្រេកអរអនុមោទនាម្ដងទៀតដល់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកធ្វើពិធីបាំងស្គាល់ហើយក៏បានប្រវត្តិណាបច្ច័យកសាងនៅក្នុងវត្តអារាមរបស់យើងកសាងចំណតរថយន្តដែលបានឆ្លងរួចហើយកសាងបន្ទប់ទឹកកសាងវត្តជាដើមមិនត្រឹមតែប៉ុណ្ណោះទេញាតិញោមពុទ្ធបរិស័ទដែលនៅគិដ្ឋានក្នុងឱកាសបុណ្យចូលឆ្នាំនេះបានអញ្ជើញមកវត្តបានផ្ញើបច្ច័យតាមសម្បត្តិបានផ្ញើបច្ច័យតាមសម្បត្តិនេះគឺថាវត្តគណៈកម្មការហេរញ្ញវត្ថុហ្នឹងគឺបានទទួលសម្បត្តិដែលពុទ្ធបរិស័ទយើងបានចូលបច្ច័យបាំងស្គាល់ផងបច្ច័យកសាងផងដែលមានរាយនាមខ្លះដូចតទៅនេះឈ្មោះលោកនរិនកុងសប្តាហ៍គាត់បានមូពីមីនីស្តាទៅ Miami Florida បានផ្ញើបច្ច័យមក$99ដើម្បីចូលរួមបុណ្យចូលឆ្នាំថ្មីហើយឈ្មោះគៀស្រួយសម្រាប់ចូលឆ្នាំ$50ហើយញោមជនគៀតអ៊ុងហ្គេកអ៊េងអ៊ុងដែលជាភោជនីយដ្ឋាននៅមីនីអាប៉្លីសហ្នឹងគឺបានផ្ញើបច្ច័យចូលឆ្នាំចំនួន$100ឈ្មោះ Mike G នៅ Stockton California ក៏បានផ្ញើមកចំនួន$100រឹកអៀមហើយបងរៀនណែតនៅទីក្រុងអូកដែលមីនីសូតាបានផ្ញើបុណ្យចូលឆ្នាំ$105ញោមបាសកាទៀនគឹមច្រាំងបានផ្ញើបច្ច័យ$50នៅទីក្រុងមីនីអាប៉្លីសញោមសម្បត្តិថាអែមនៅទីក្រុងសែនផលបានផ្ញើបច្ច័យមកចូលឆ្នាំ$100ហើយអ្នកស្រីគៀតឆេងបានផ្ញើបច្ច័យតាមរយៈលោកចែមសិទ្ធឿនដែលមកពី Canton រដ្ឋចរចាចូលឆ្នាំ50វិសាខបូជា50ហើយឈ្មោះឌឿស៊ីថាពៅនៅទីក្រុង Rochester បានផ្ញើបច្ច័យ$150បច្ច័យ$150នោះគឺចូលបុណ្យឆ្លងចំណតរថយន្ត50បុណ្យចូលឆ្នាំថ្មី50និងបុណ្យឆ្លងបុណ្យវិសាខបូជា$50សរុបទៅ$150លោកប៉ែកងួនដែលជាម្ចាស់ហាង Flowers by Miss Bertha នៅទីក្រុង Minneapolis បានផ្ញើបច្ច័យចូលរួមក្នុងពិធីបុណ្យចូលឆ្នាំ$150ពីលោកយាយកុងភិននិងយាយឈុំព្រមទាំងកូនចៅបានចូលបច្ច័យចូលឆ្នាំផងវិសាខបូជាផង$140ហើយឈ្មោះសៀនអៀបនៅទីក្រុង Burnsville $30សម្រាប់ចូលឆ្នាំហើយឈ្មោះស្រីអៀមនៅ Burnsville សម្រាប់បុណ្យចូលឆ្នាំ$50នេះផល្លាសមានសទ្ធាជ្រះថ្លាដែលក្រុមញាតិរបស់គាត់ដែលមានឈ្មោះបុណ្យឆ្លងសម្រាប់ចំណតរថយន្តលោកសសូតអ្នកស្រីឆាយកាក់$30អ្នកស្រីសប៉ូឡែននិងគ្រួសារ$40លោកសពូលៀប$30បុណ្យវិសាខបូជាលោកសសូតនិងអ្នកស្រីឆាយកាក់$30អ្នកស្រីសពូឡែននិងគ្រួសារ$30លោកសពូលៀប40ដូច្នេះហើយសរុបនៅក្នុងបច្ច័យនេះសរុបទាំងអស់ហ្នឹង$200បងឈ្មោះប៊ុនថាលីសុខនគានៅទីក្រុងនៅ Brooklyn Center Minnesota ឆ្លងផ្លូវថ្នល់បានន័យថាចូលកសាងផ្លូវថ្នល់ចំណតរថយន្តចង្ហាន់ប្រសង់ផងនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីហ្នឹងចំនួន$200ឈ្មោះសរួនមុំនៅទីក្រុង Bloomington $50ហើយចាន់លេងជាតាមរយៈបងចែមស៊ីធឿន$100
ហើយលោកចប់ពលឺ$100 ហៀងជូន$100 សរុបទៅ$300 ក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរដែលមកពីក្រុង Concord រដ្ឋ California ឧបាសិកាសុកលុនបានមកផ្ទាល់ដែរបាននាំយកបច្ច័យមកផ្ទាល់ដើម្បីជួបកុសលចំណតរថយន្ត$300ចូលឆ្នាំ$100វិសាខបូជា$100ហើយឧបាសិកាជន់មៀត100ទៀតគឺសរុបចូលបច្ច័យឆ្នាំចូលឆ្នាំ$100វិសាខបូជា100សរុបទៅ$600ឧបាសិកាមុធារីពលនេះ250ហ្នឹងគឺមកពីរដ្ឋ Massachusetts នៃទីក្រុង Lynn កើតបានផ្ញើបច្ច័យចូលកសាងចំណតរថយន្តដែលយើងបានកសាងនៅក្នុងវត្តនីស្តារាមហ្នឹងគឺមានឧបាសិកាមុធារីពលហ្នឹងគឺ$150ហើយមានមិត្តភក្តិរបស់គាត់នៅទីក្រុង Lynn នៃរដ្ឋ Massachusetts ហ្នឹងក៏បានចូល$100ដែរគឺឧបាសិកាអ៊ីវចន្ទថានិងស្វាមីសេងរតនាចំនួន100ដូច្នេះសរុបទៅ$250លៀបមែននិងគ្រួសារនៅទីក្រុង Chaska ដែលមានឈ្មោះនៅក្នុងក្រដាស់នេះដែលបានចូលសម្រាប់ដែលមាននាមថាចូលបុណ្យឆ្លងចំណតរថយន្តនៅផ្លូវថ្នល់$50ចូលឆ្នាំខ្មែរ$50បុណ្យវិសាខបូជា$50ទៀតបានន័យថាបុណ្យវិសាខបូជានឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី24ថ្ងៃអាទិត្យទី25ហើយនឹងរហូតដល់ថ្ងៃច័ន្ទ15កើតខែពិសាខខែមេសាយើងនេះបានន័យថាបន្តពីបុណ្យចូលឆ្នាំទៅមួយសប្តាហ៍យើងបន្តធ្វើបុណ្យវិសាខបូជាតែម្ដងឆ្នាំនេះដូច្នេះក៏ចូលសរុបទៅបាន$150លោកតាឧបាសកឈួបឡាតហើយនឹងឧបាសិកាថ្លាំងសមនគាត់មិនបានមកវត្តទេដោយសម័យកូវីដនេះគាត់តែងតែផ្ញើបច្ច័យមករឿយប្រគៀនចង្ហាន់បាំងស្គូលរឿយផ្ញើ$200ក៏មានផ្ញើ$300ក៏មានហើយផ្ញើជា membership សម្រាប់ឧបត្ថម្ភប្រចាំខែទៀតហើយនៅក្នុងមុនចូលឆ្នាំនេះគាត់បានផ្ញើគឺឧបាសកឡាជួបឧបាសិកាថ្លាំងសមនព្រមទាំងកូនចៅហ្នឹងបានឆ្លងចំណតរថយន្តចូលឆ្លងចំណតរថយន្តនៅផ្លូវថ្នល់$100បុណ្យចូលឆ្នាំសម្រាប់រាប់បាតវេសង្ឃផតដើរបាំងស្គូល$100ហើយបុណ្យវិសាខបូជា$100ទៀតសរុបទៅ$300ឧបាសិកាថ្លាំងសមនឧបាសកឡាជួបព្រមទាំងកូនចៅហើយនេះលោកថ្លាងអេដាមនិងគុណណារីលោកបានជួបបច្ច័យបន្ថែមក្នុងការកសាងចំណតរថយន្តនៅក្នុងវត្តមនីស្តារាមហើយអ្នកស្រី Jasmine សុកនៅ Chaska ចូលឆ្នាំ$20ហើយថាវរៈហៃនៅ Brooklyn Park បានចូលបច្ច័យចូលឆ្នាំ$50ហើយ Thierry Kem និង Marida Chan $50ហើយច័ន្ទថងមាសនៅ Chaska $50ហើយឈ្មោះ Patrick ច័ន្ទឋានផាត់ចូលឆ្នាំហ្នឹង$50ហើយតុនប៉ាវហើយនឹងហានគុណបាននៅខតតេក្រូបានផ្ញើបច្ច័យមកចំនួន$100សម្រាប់បុណ្យចូលឆ្នាំខ្មែរហើយក្នុងសម្បត្តិនេះដែរគឺមានឈ្មោះឧបាសិកាហនសែមហ្នឹងនៅរដ្ឋ Washington State គាត់ធ្លាប់បានផ្ញើបច្ច័យមកចូលបន្ទប់ទឹកហើយក្នុងថ្ងៃមុនបុណ្យចូលឆ្នាំថ្មីនេះគាត់បានផ្ញើបច្ច័យ$350ដើម្បីចូលកសាងចំណតរថយន្តហើយមានពុទ្ធបរិស័ទទៀតបានចូលផ្ទាល់អាត្មាភាពមិនទាន់បានអានឈ្មោះទេអានតែសម្បត្តិដែលញាតិញោមពុទ្ធបរិស័ទបានផ្ញើបច្ច័យតាមរយៈសម្បត្តិនៅក្នុងឱកាសនៃមុនចូលឆ្នាំនេះហើយសូមរំលឹកដល់ញាតិញោមពុទ្ធបរិស័ទទាំងព្រះសង្ឃទាំងគណៈកម្មការមានសេចក្តីអនុមោទនាជ្រះថ្លាខ្លាំងក្រៃលែងដល់ពុទ្ធបរិស័ទបានបំពេញកងការកុសលផលបុណ្យក្នុងការឧបត្ថម្ភដល់ពិធីបុណ្យចូលឆ្នាំផងបុណ្យវិសាខបូជាផងហើយនឹងកសាងចំណតរថយន្តផ្លូវថ្នល់កសាងបន្ទប់ទឹកផងហើយជាពិសេសទៀតសូមរំលឹកញាតិញោមពុទ្ធបរិស័ទថាវត្តមនីស្តារាមក្នុងរយៈកាលឆ្នាំ2020
ហើយនៅឆ្នាំ2021នេះមានកង្វះមានការកង្វះនៅថវិកាយ៉ាងច្រើនដោយមូលហេតុCOVID-19 ហ្នឹងយើងមិនបានធ្វើបុណ្យអីបានអធិកធមធំធេងដែលមានពុទ្ធបរិស័ទចូលរួមមកបានច្រើនទេដូច្នេះហើយថវិកាខើចថវិកាវត្តហ្នឹងបានធ្លាក់ចុះចំណូលមកស្រួយស្ដើងហើយក្នុងវិស័យការកសាងសូមជម្រាបដល់ញាតិញោមពុទ្ធបរិស័ទថាទោះជាឆ្នាំ2020មានភាពរអាក់រអួលដោយជំងឺកាយសាហាវយ៉ាងណាក៏ដោយសកម្មភាពនៃប្រសង់សកម្មភាពនៃគណៈកម្មការសកម្មភាពនៃក្រមជាងនៅតែបន្តការងារធ្វើជានិច្ចដូចជាធ្វើក្បាច់ក្បូរប្រសិទ្ធយ៉ាងវិចិត្រដីប្រសង់ហើយនឹងមេជាងបានធ្វើក្បាច់ក្បូរធ្វើកសាងនៅខ្លងទ្វារក្រមជាងដែលនេះនឹងក៏បានធ្វើនៅកំពែងចំណតរថយន្តហើយយើងបានចំណាយថវិកាទៅលើការកសាងផ្លូវផងកសាងចំណតរថយន្តផងមិនត្រឹមតែប៉ុណ្ណោះទេនៅចុងឆ្នាំ2020ខែ11កន្លងហើយយើងបានឆ្លៀតការកសាងនេះចាក់គ្រឿងនៃបន្ទប់ទឹកនៅហៅ restroom ដែលមានបន្ទប់ប្រមាណជា20បន្ទប់បានចាក់គ្រឿងរួចហើយទន្ទឹមនឹងដែរនៅដើមឆ្នាំ2021នេះគឺខាងក្រមបានន័យថាទាំងប្រសង់ទាំងជាងដែលជាអ្នកទទួលបន្ទុកនៅខាងសំណង់ដែលមានខ្ញុំកាលណាមកភាពជាអ្នកដឹកនាំនឹងហើយវិគុលឡុងបូរ៉េតក៏បានតំណាក់តំណងនៅខាងក្រុមហ៊ុន Lowe's ដើម្បីវាយតម្លៃ estimate នៅសំណង់នៃបន្ទប់ទឹកដែលហៅខ្លះហ្នឹងគឺមានតាំងពីឈើមានតាំង siding មានតាំងពី seat drop មានតាំងពី single មានតាំងទ្វារមានតាំងពពួយហ្នឹងគឺយើងកំបង order គឺ estimate បន្ទប់ទឹកហ្នឹងគឺតម្លៃរហូតដល់ 60,000 ជាងហើយខ្ញុំកាលណាមកភាពបានគិតថាប្រហែលជាតាំងអាត្រាស់ហ្នឹងដែលមានដែកមានឈើមានទ្វារ6 siding ដែលគេ estimate 60,000 ជាងយើងបូកតាំងអា permit បូកតាំងអាដែងប្លង់គូប្លង់ទៀតវាអស់ហើយ$7,000ហើយ$7,000ហើយបើគិតបូកplumbing គឺបណ្ដាញទឹកហូរចូលទៅក្នុងអាបន្ទប់ទឹកហ្នឹង plumbing បូកសក់តែកបូកអីភ្លើងបូកអី heat គ្រាន់តែ4មុខហ្នឹងតម្លៃប្រមាណជាពី12ទៅ13,000គ្រាន់តែថាលើសាឡើងវិញទៀតក្នុងបន្ទប់ទឹកយើងដែលមានទំហំទទឹង32 feet ហើយបណ្ដោយ48 feet ដូច្នេះយើងបូក plumbing បូកសក់តែកបូកអីដាក់ heat បូកអីភ្លើង electric ហ្នឹងរត់កសែបណ្ដាយហ្នឹងគឺប្រមាណជាជិត3ទៅ10,000ដូច្នេះហើយវាគ្រាន់តែសំណងហ្នឹងគ្រាន់តែសំណងហ្នឹងគឺចូល20,000ដែរហើយនៅយើងចំណាយការងារនៅខាងការងារទៀតកម្លាំងការងារផ្សេងទៀតដូច្នេះអាច22,000ទៅ25,000នៅក្នុងការសង់ការកសាងបន្ទប់ទឹកជាសាធារណៈដូច្នេះហើយខ្ញុំកាលណាអាត្មាភាពនៅក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីត្រីស័កឆ្នាំឆ្លូវឆ្នាំ2021នេះខ្ញុំកាលណាជាមួយនឹងគណៈកម្មការយើងលោកអាចារ្យដែលមានលោកអាចារ្យផិតសវេតជាដើមហើយជាមួយប្រសង់ហើយលោកអាចារ្យសមឿនជាដើមយើងនឹងផ្សព្វផ្សាយនៅដំណើរការនៃការកសាងរបស់យើងនឹងប្រព្រឹត្តទៅកសាងចិត្តដីនៅតែដំណើរការព្រមមិនតាន់ហើយកសាងខ្លងទ្វារជាពិសេសកសាងបន្ទប់ទឹកដែលត្រូវតែកសាងនៅក្នុងពេលខាងមុខហ្នឹងសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងជួយទៀតព្រោះថាមិនតាន់ហើយទេនៅខ្វះខាតច្រើនដូច្នេះញាតិញោមពុទ្ធបរិស័ទនឹងជួយនៅក្នុងឱកាសបុណ្យចូលឆ្នាំក្តីជួយក្នុងឱកាសបុណ្យវិសាខបូជាក្តីជួយក្នុងឱកាសបុណ្យផ្កាប្រាក់ក្តីបុណ្យផ្កាប្រាក់សាមគ្គីក្តីជួយនៅក្នុងពិធីបុណ្យសង្ឃតាតក្កណានុប្រទានក្តីជួយក្នុងឱកាសបុណ្យកឋិនក្តីជួយក្នុងឱកាសកាន់បិណ្ឌជុំបិណ្ឌក្តីដើម្បីរួមកម្លាំងថវិកាកម្លាំងធនធានកម្លាំងសាមគ្គីហើយគណៈកម្មការយើងហើយដែលខ្ញុំកណ្ដាលអាភិបនឹងចាត់ចែងដោយត្រឹមត្រូវនៅក្នុងផលប្រយោជន៍ដែលយើងលៃលកនៃការកសាងដែលជាសមិទ្ធិ
ទុកគោរពបូជានៃពុទ្ធសាសនិកជនក៏ដូចជាជំនាញជនយើងចំនួនក្រោយទៀតដូច្នេះហើយខ្ញុំកាលណាភាពតែងតែរំលឹកថាអ្វីដែលយើងមានគោលបំណងយើងដើរតាមប្រតិបត្តិធម៌នៃព្រះសម្មាសម្ពុទ្ធគង់តែនឹងបានសម្រេចមិនយូរមិនឆាប់នឹងបានសម្រេចនៅហើយសូមបញ្ជាក់ថាតើអតិបត្តិធម៌ទាំង4ហ្នឹងគឺអ្វីខ្លះដែលនៅក្នុងឆ្នាំចាស់ឆ្នាំថ្មីក្តីយើងនៅតែអនុវត្តនៅតាមធម៌នៃព្រះសម្មាសម្ពុទ្ធទី1ឆន្ទៈយើងហៅថាឆន្ទតិបាតផ្លូវចិត្តឆន្ទតិបាតហ្នឹងគឺវត្ថុបំណងគោលបំណងសេចក្តីប្រាថ្នារបស់បុគ្គលម្នាក់ក្តីរបស់ក្រុមក្តីប្រសង់ក្តីរបស់គណៈកម្មការយើងក្តីក្នុងវិស័យលើកស្ទួយពុទ្ធសាសនាក្នុងវិស័យកសាងសមាធិក្នុងវត្តអារាមក្តីជាគោលបំណងជាវត្ថុបំណងដ៏ល្អហើយឆន្ទៈនេះក្នុងឱកាសនេះគឺជាឆន្ទៈនៅក្នុងកុសលគឺថាគោលបំណងក្នុងកុសលក្នុងការកសាងវត្តកសាងអារាមទុកជាសក្ការៈបូជាដល់ជំនាញជនក៏ដូចជាសាធារណប្រយោជន៍ហើយអតិបត្តិធម៌ទី2គឺវិរិយៈឬក៏វិរិយិទ្ធិបាតមានសេចក្តីព្យាយាមជានិច្ចបានន័យថាមិនលះបង់ទេមិនខ្ជិលចង្អុលទេគឺយើងព្យាយាមយើងប្រឹងប្រែងយើងឧស្សាហ៍ក្នុងកិច្ចការទាំងឡាយដែលមានគោលដៅរួចហើយដូចជាគោលដៅកន្លងហើយយើងធ្វើប្រាវិហាក៏បានសម្រេចយើងធ្វើសមិទ្ធិដូចជាស្រះមួយចលឹងក៏បានសម្រេចគោលដៅបំណងដែលយើងធ្វើផ្លូវថ្នល់ចំណតរថយន្តក៏បានសម្រេចដូច្នេះយើងសង្ឃឹមថាសេចក្តីព្យាយាមនឹងបន្តទៀតក្នុងការធ្វើបន្ទប់ទឹកហៅវច្ចកតក្តីកសាងសក្យមនិជដីកសាងខ្លងទ្វារកសាងរបងកសាងសមិទ្ធិក្នុងវត្តក្តីកាលណាយើងគិតថានេះជាកុសលជាកុសលហើយយើងមិនបោះបង់ទេនឹងយើងនឹងធ្វើដំណើរទៅមុខហើយទី3ចិត្តតិបាតបានន័យថាទាំងខ្ញុំកាលណាភាពក្តីទាំងគណៈកម្មការយើងពុទ្ធវាស័តយើងក្តីដាក់ចិត្តប្រកបដោយសេចក្តីជ្រះថ្លាកាលណាយើងសេចក្តីជ្រះថ្លាយើងជឿក្នុងបុណ្យកុសលជឿក្នុងផលជឿនៅក្នុងអ្វីទៅដែលជាអត្ថប្រយោជន៍នៅក្នុងពុទ្ធសាសនាក្នុងសង្គមរបស់យើងដូច្នេះហើយចិត្តមិនបោះបង់មិនងាករេទេតើជាមានក្រុមខ្លះមានការរិះគន់មានការវាយប្រហារឬក៏មាននិយាយបំផ្លាស់ឬក៏និយាយអុចអាងអីក៏ដោយចិត្តជាកុសលរបស់យើងទាំងអស់គ្នាមិនលះបង់ទេមិនលះបង់ទេនៅតែព្យានៅតែមានគោលបំណងនៅតែមានឆន្ទៈមានសេចក្តីព្យាយាមហើយមានចិត្តនឹងតម្កល់ក្នុងការធ្វើក្នុងការបដិបត្តិដូចជាយើងដូចជាព្រះសម្មាសម្ពុទ្ធនឹងគឺព្រះអង្គបំពេញនៅបារមីទាំង30ហ្នឹងគឺព្រះអង្គធ្វើព្រះអង្គបដិបត្តិព្រះអង្គធ្វើរាល់ជាតិមិនបោះបង់ទេហើយយើងមិនបានដូចជាព្រះសម្មាសម្ពុទ្ធទេប៉ុន្តែយើងយកខរបស់ព្រះសម្មាសម្ពុទ្ធនឹងជាបន្ទាត់ជាមេរៀនជាគំរូរបស់យើងបានន័យថាកាលណាចិត្តរបស់យើងដិតជាប់នៅក្នុងកុសលណានីមួយហើយចិត្តមិនលះបង់ទេយើងខំប្រឹងធ្វើរហូតដល់បានល្អប្រសើរហើយទី4វិមង្សាគឺយើងម្នាក់ទាំងការដឹកនាំទាំងក្រុមអភិបាលក្តីទាំងពុទ្ធបរិស័ទយើងក្តីក៏យើងរក្សានៅភាពល្អសាមគ្គីភាពជាមួយគ្នាហើយយកបញ្ញាដើម្បីដោះស្រាយនៅក្នុងបញ្ហាទាំងឡាយសកម្មភាពទាំងឡាយយកបទពិសោធន៍គ្នាទៅវិញទៅមកដើម្បីស្វែងរកនៅថាអ្វីទៅធ្វើអ្វីទៅបានល្អបានប្រសើរបានសម្រេចដោយយើងជៀសវាងនៅអ្វីទៅដែលជាកាយទុច្ចរិតការបៀតបៀនគ្នាដោយប្រការណានីមួយជៀសវាងនៅវិជ័យទុច្ចរិតទាំង4ណាយើងអត់យើងធ្វើអ្វីក៏ដោយធ្វើដោយសច្ចភាពមិនភូតផលមិនកុហកយើងមិនមែនយើងធ្វើក្នុងការកសាងពុទ្ធសាសនាមិនជាប្រតិចគ្នាមិនតេះដៀលគ្នាមិនឌឺដងដាក់គ្នាមិនវាយប្រហារដាក់គ្នាមិនឈរលោដាក់គ្នាមិននេះទេគឺថាយើងមិននិយាយអ្វីឥតប្រយោជន៍ទេគឺថាខ្ញុំកាលណាភាពហ្នឹងតែអប់រំដល់ប្រសង់ដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងគឺថាយើងរក្សាចិត្តរបស់យើងហ្នឹងឲ្យបាននឹងរក្សាចិត្តប្រកបដោយខន្តីហើយធ្វើម៉េចយើងដើរតាមបន្ទាត់ជាពិសេសហ្នឹងកុសលកម្មបទទាំង10ហ្នឹងវជ័យសុចរិតកាយសុចរិត3មិនវជ័យសុចរិត4មនោសុចរិត3គឺថាបានអនុវត្តកុសលកម្មបទទាំង10ហ្នឹងយើងមិនតាន់បានចង់ពន់ទេប៉ុន្តែបើបាន10ហ្នឹងប្រសើរណា
ព្រោះអីសង្គមរបស់យើងសពថ្ងៃហ្នឹងគឺតែយើងហែកគួរគ្នាច្រើនយើងបៀតបៀនគ្នាសម្លាប់គ្នាព្យាបាទគ្នាលួចប្លន់គ្នារំលោភសិទ្ធិដល់គ្នានិយាយឌៀមដាមដាក់គ្នានិយាយហែកនិយាយថាជាប្រតិចដាក់គ្នាផ្ដាសាដាក់គ្នាគឺថាមិនមានភាពស្មោះត្រង់ប្រមាណទេបានជាហើយនៅក្នុងផ្លូវចិត្តហ្នឹងកាន់តែច្រើនទៀតដែរដូច្នេះក្នុងផ្លូវចិត្តហ្នឹងដូចជាការគិតដើម្បីបៀតបៀនដល់អ្នកដទៃគិតដើម្បីចង់បានទ្រព្យសម្បត្តិលោភលន់ទៅលើប្រយោជន៍អ្នកដទៃហើយយល់ខុសយល់ខុសដូច្នេះហើយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីហ្នឹងយើងត្រូវតែសម្អាតយើងរៀនលះបង់អ្វីទៅដែលជាកាយទុច្ចរិតវចីទុច្ចរិតនិងមโนទុច្ចរិតយើងព្យាយាមលះបង់ដែលមានហើយព្យាយាមលះបង់មានហ្នឹងតើតែយើងមានបញ្ញាដឹងថាអ្វីទៅជាកាយទុច្ចរិតអ្វីជាវចីទុច្ចរិតអ្វីជាមโนទុច្ចរិតដូច្នេះហើយយើងកាលណាយើងមានបញ្ញាមានសតិមានសម្បជញ្ញៈដឹងរួចហើយយើងខំប្រឹងបដិបត្តិរក្សាឲ្យមានឲ្យកើតមានកាយសុចរិតវចីសុចរិតនិងមโนសុចរិតនេះយើងកាន់តែនិយាយអំពីកុសលកម្មបទទាំង10ទេណាដូច្នេះក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីដែលប្រព្រឹត្តទៅថ្ងៃ14 15 16 17 18នេះខ្ញុំកាលណាអាភិបថ្លែងសារដើម្បីអបអរសាទរបុណ្យចូលឆ្នាំថ្មីផងទី2ថ្លែងអំពីកម្មវិធីបុណ្យកាលវិភាគនៃវត្តមុនីសតារាមក៏ដូចជាកម្មវិធីបុណ្យចូលឆ្នាំថ្មីនៃវត្តឯទៀតវត្តខ្មែរយើងដែលនៅក្នុងសហរដ្ឋអាមេរិកដែលមានចំនួនរហូតដល់144វត្តនឹងប្រព្រឹត្តទៅនៃកម្មវិធីបុណ្យនឹងប្រកបដោយសេចក្តីសប្បាយរីករាយជ្រះថ្លាក្នុងផ្លូវពុទ្ធសាសនារក្សានៅប្រពៃណីទំនៀមទម្លាប់ហើយជៀសវាងនៅការអ្វីទៅដែលយើងប្រើដោយកាយទុច្ចរិតវចីទុច្ចរិតនិងមโนទុច្ចរិតដាក់ដល់គ្នាវាយប្រហារដល់គ្នាគឺមិនចំណេញទេមិនអាចរកសាមគ្គីភាពស្មោះត្រង់ដល់គ្នានឹងគ្នាទេដូច្នេះឆ្នាំថ្មីនេះយើងខំប្រឹងសម្រាំងខាងផ្លូវចិត្តហើយធ្វើទានលះបង់នៅទោលោភៈធ្វើសិលលះបង់នៅទោសៈភាវនាខំចម្រើនធ្វើនេះដើម្បីលះនៅមោហៈឲ្យបានច្រើនជាទីបញ្ចប់ខ្ញុំកៅណានអាភិបសូមប្រគេនពរនិងជូនពរម្ដងទៀតមុនកាលថ្លែងសារហ្នឹងក៏ប្រគេនពរជូនពរម្ដងហើយប៉ុន្តែនៅចិត្តនាទីចុងក្រោយនេះគឺមានសេចក្តីរំភើបសប្បាយរីករាយនៅក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីនេះខ្ញុំកាលណាក៏សូមលើកប្រហាត់ថានឹករលឹកដល់គុណប្រតនត្រ័យព្រះពុទ្ធធម៌ព្រះសង្ឃសូមនឹករលឹកដល់គុណបុណ្យបារមីនៃព្រះសម្មាសម្ពុទ្ធសូមនឹករលឹកដល់កិច្ចការកសាងវត្តអារាមក្នុងវត្តមុនីស្តារាមយើងតាំងពីយើងជាវទឹកជាវដីធ្វើកត់ធ្វើសាលាធ្វើបោះបុកធ្វើខ្លងទ្វារផ្លូវថ្នល់ធ្វើសង្វេជនីយដ្ឋានព្រះអង្គសម្ដែងធម្មចក្រកលែងព្រះអង្គប្រសូតកសាងព្រះវិហារកសាងសក្យមិជ្ជដីកសាងស្រះមួយជលឹងកសាងបន្ទប់ទឹកនិងសមុទ្រជាច្រើនទៀតដែលយើងខ្ញុំកាលណាអាភិបជាមួយនឹងព្រះសង្ឃពុទ្ធបរិស័ទយើងបានកសាងតាំងបាននេះហើយដោយអំណាចអានុភាពនៃគុណបុណ្យប្ររតនត្រ័យហើយអានុភាពនៃទេវតាទាំងឡាយដែលរក្សាក្នុងលោកយើងនេះដែលក៏សូមប្រគេនពរជ័យសិរីសួស្តីដល់ព្រះតេជគុណព្រះធេរានុធេរៈគ្រប់ព្រះអង្គហើយជាពិសេសទៀតសូមបុណ្យកុសលនេះប្រគេនដល់ព្រះគ្រូឧបជាធម្មជូតសេងប៊ុនសងកំពុងតែមានអាពាធស្ថិតនៅក្នុងវត្តមុនីស្តារាមនេះសូមឲ្យព្រះអង្គឆាប់ជាសះស្បើយមានសុខភាពមានកម្លាំងបលាំងបរិបូរណ៍ហើយសូមព្រះតេជគុណគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងប្រកបដោយពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈបដិភានណាសម្បត្តិទាំង3សម្បត្តិមនុស្សសម្បត្តិទេវតារៀងៗរហូតដល់សម្បត្តិព្រះនិព្វានសូមអនុមោទនា